بسم الله الرحمن الرحيم إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد. Assalamualaikum warahmatullahi taala wabarakatuh. Kumai salam tak ahje di serlang. Ye dang hai tha praka syirik ning Allah subhanahu taala ku min kru thnak nah. Dai chi pisah ku syirik thom. Hai awai dai nabi yeung Muhammad sallam dai lok khlaich bomphot khnom chomnom bana syirik thom ning syirik toj ni ku nabi yeung khlaich cheng ke ku syirik toj. Khlaich ka lang chompoh umat robas lok. មូលហេតុអីបានជានបីយើងមុហាម៉ាត់សាឡាមបែរជាបារម្ភអំពីការជ្រិកតូចដែលវាកើតឡើងសម្រាប់អ៊ុម្មាររបស់លោកគឺដោយសារថាជ្រិកតូចនេះគឺវាកើតនៅក្នុងចិត្តរបស់មនុស្សដែលមិនបង្ហាញចេញខាងក្រៅមកទេអញ្ចឹងមានន័យថាបុគ្គលដែលប្រព្រឹត្តជ្រិកតូចដែលមានជ្រិកទៅកើតឡើងនៅក្នុងខ្លួនរបស់គាត់គឺមិនអាចណាមួយដឹងក្រៅពីអល់ឡោះជាម្ចាស់បន្តមកខ្លួនគាត់ផ្ទាល់ជាអ្នកដែរប្រព្រឹត្តជាអ្នកដែរ ຈັ່ງແດບໃສ່ມັນອາດຊ່ວຍບານໂຕທີ່ຈັ່ງມັນຈະຈະບີ້ເຈິງລູກບາລໍານະຄ້າຍປະການຊິຣິກໂຕນີ້ກາດຫຼັງຕະເລືອອຸມັດຂອງກວດຕືດັ່ງອີ່ບານທີ່ນະບີເຈິງບາລໍາປູດໄດ້ສາການະເປການລາໄດ້ປະການຊິຣິກໂຕນີ້ເວນໍມາອິບາດັດຂອງກວດໄດ້ກອດປັງປາຍຖືນີ້ອາດບານຕຕວນຜົນຂອງອໍລະຈິມະຈາດທີ່ມີໃນຈະບານແຕ່ມາຕົມຕົງເວຖືແຕ່ຜົນບົນຂອງກວດອາດຕຕວນບານປີຕົງເວນີ້ທີ ហើយកតបកិច្ចរបស់គាត់គឺអរុជខ្លួនទេអរុជខ្លួនទេប៉ុន្តែហើយតែជ្រិកតូចសម័យខ្លួនដែលជាអ្នកប្រព្រឹត្តអត់ទាន់ចេញពីសាសនាអ៊ីស្លាមទេក៏ប៉ុន្តែវានឹងបោះជំហានទៅរកការពីនៅសាអាម៉ាល់ដែលខ្លួនធ្វើទាំងអស់ចឹងមានន័យថាហាក់បីដូចជាធ្វើមិនបានធ្វើដដែលមានន័យថាទង្វើដែលខ្លួនធ្វើមិនទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានវតអាឡាឡើយស្អីទៅជា ជ្រិកតូចនៅក្នុងហាទេរបស់រ៉ាស៊ូលឡោះសាឡាមនបីយឺមបានបញ្ជាក់ថាអរិយៈអរិយៈរិយៈនេះគឺការមោទនភាពការអួតក្អេងក្អាងការលើកកម្ពស់ខ្លួនឯងនៅក្នុងការធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានវតាឡាចឹងហើយបានជាប្រការរិយៈនេះនៅក្នុងច្បាប់សាសនាអ៊ីស្លាមបានរំលឹកគ្រប់គ្រប់គ្នាថា ធ្វើយ៉ាងម៉េចក៏ដោយកុំឲ្យធ្វើការធ្វើអ៊ីបាដាតរបស់យើងនេះប្រកបដោយការិយាព្រោះការណារិយាចូលគឺសិរិកតូចនឹងហើយជាការណាសិរិកតូចចូលគឺមានន័យថាអ៊ីបាដាតរបស់យើងដែលយើងប្រឹងប្រែងធ្វើមិនទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានវតាឡាទេយើងមើលហាទេសរបស់រ៉ាស៊ូលឡោះសាឡាឡោះអាឡៃហិវ៉ាសាឡាមបង្ហាញអំពីទង្វើដែលមិនទទួលបានផលដោយសារប្រការសិរិកចូលនៅក្នុងខ្លួនគឺសិរិកតូចនេះឯង قال رسول الله صلى الله عليه وسلم إذا جمع الله الناس يوم القيامة ليوم لا ريب فيه نادى مناد من يتنبه الله سبحانه وتعالى بان برمون برمونه نتنعي قيامة គឺជាថ្ងៃមួយដែលមិនត្រូវមានការសង្ស័យទេមានន័យថាប្រកាសមានការឡើងពេលនោះសម្រាប់អ្នកដែលអំពាវនាវបានអំពាវនាវឡើងថាមង្កានអសរកាហ្វីអាមលិនអាមិលហូអាមិលហូអល់ឡោះអាហាដាបុគ្គលណាហើយដែលធ្លាប់ប្រតិបត្តិនៅប្រការណាមួយ ដែលកិច្ចការនោះត្រូវធ្វើចំពោះអល់ឡោះតែបែរទៅជាគាត់ធ្វើចំពោះអ្នកដទៃហ្វាលយ៉ាតុលុបសាវាបហ៊ូមិនអ៊ីនឌីហ្គៃរីឡាចូលឲ្យគេចូលឲ្យបុគ្គលនោះទទួលផលពីបុគ្គលនោះផ្សេងពីអល់ឡោះទៅហ្វាអ៊ីនណាឡោហាអាវណាសរកាមិនអ៊ីនស៊ីរគីពិតប្រាកដណាស់អល់ឡោះស៊ុបហានតាឡាជាម្ចាស់ ដែលជ្រះស្អាតអំពីអ្នកដែលជ្រិកទាំងអស់ក្នុងប្រការសិរិផ្សេងៗអញ្ចឹងកាលនេះ
คืออัลลอฮ์จังบังฮันปราคาอัลลอฮ์อัตตุสกอลเตประกาศเสรีอัลลอฮ์อัตพอลอัยเตจังเบอร์นายเสรีจีมุยนันนันนะนายเป็นเจตนาเชียงอัลลอฮ์จีมจันนักการฝึกอิบะดาจุบอัลลอฮ์สมปะลาพินันนึงเตจังเมียนในท่าดอนไงนู้คืออัลลอฮ์จังบังฮันท่าอัลลอฮ์มันพรอพอลอัยคือบินาซาให้เพราะเอาไว้ได้ยืนจังบ้านบ่มพอดคือพอลบอนได้ยืนเต๋อตัวตัวบ้านคืออัลลอฮ์สำหรับดุนนักเป็นดุนยานิสำหรับกิจการปราบปรามในทั้งไงในทั้งไงอาเครัตฮะเดงมุติรอซูลุลลอฮ์ศ็อลลัลลอฮุอะลัยฮิวะซัลลัมฉลายตนึงบรอห์มะเนะได้ក្នុងกิตาบติรมิซีนึงอบูดาวูดก็บานบัญชีพร้อมนะทาบรอห์มะเนะบานมาจุบนบียงมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมពេលនោះគាត់បានសួរនបីយើងថាអរ៉ៃតារ៉ូជូលានហ្គាហ្សាយ៉ាលតមីសុលអាជរ៉ាវ៉ាហ្ស៊ីក្រ៉ម៉ាឡាហ៊ូបរ៉ាណូសួរនប៊ីថាអោរ៉ាស៊ូលឡោះតើតារ៉ាស៊ូលឡោះយល់យ៉ាងដូចម្តេចដែរចំពោះបរ៉ាម្នាក់ដែលគាត់ធ្វើការតស៊ូធ្វើសង្គ្រាមចូលរួមក្នុងការធ្វើសង្គ្រាមក្នុងបព្វហេតុរបស់អល់ឡោះប៉ុន្តែបំណងរបស់គាត់គឺគាត់ចង់បានផលបុណ្យពីអល់ឡោះផងហើយនឹងចង់ឲ្យមនុស្សម្នីកោតសរសើរគាត់ផងរំលឹកអំពីគុណបំណាច់ដែលគាត់បានចូលរួមក្នុងការធ្វើសង្គ្រាមដើម្បីទប់ទល់នឹងសត្រូវរបស់អល់ឡោះផងម៉ាឡាហ៊ូតើបុគ្គលនេះឬក៏បរោះប្រភេទនេះតើគាត់បានទទួលផលបុណ្យទេដោយដែលអល់ឡោះជាម្ចាស់សញ្ញាដោយដែលរ៉ាស៊ូលបានសញ្ញាទេហ្វកាលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសាឡាមពេលនោះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសាឡាមលោកបានប្រសាសន៍ថាឡាសៃអាឡាហ៊ូបរោះនេះអត់មានបានផលអីទេអោះហ្វាអាដាហា3មរ៉ាត់បរោះដែលសួរនេះបាននិយាយសួរសំនួរនេះដដែលដល់ចំនួន3ដងទៅលើរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសាដើម្បីបញ្ជាក់ពេលនោះរ៉ាស៊ូលឡោះក៏បាននិយាយទៅកាន់គាត់ថាឡាសៃអាឡាហ៊ូអត់ទេបុគ្គលប្រភេទនេះគឺមិនទទួលបានផលបុណ្យអ្វីទាំងអស់ summa qala បន្តមកនប៊ីយើងបានមានប្រសាសន៍ថាអ៊ីនណឡោះឡាយកបលូមីនអាមលីអ៊ីឡាមាកានឡាហ៊ូខាលីសាន់វបទូរីយាប៊ីហ៊ីវ៉ៃហ៊ូរ៉ាវ៉ូអ៊ីតទីរមីស៊ីមានន័យថាពិតប្រាកដណាស់អល់ឡោះនឹងមិនទទួលយករាល់ទង្វើទាំងឡាយណាលើកលែងតែទង្វើនោះធ្វើដោយស្មោះត្រង់នឹងចង់បានផលបុណ្យពីអល់ឡោះនឹងការយល់ព្រមពីអល់ឡោះហ៊ូស៊ុបហានតាឡាតែមួយគត់អញ្ចឹងមានន័យថាប្រសិនបើអ្នកចង់បានអ្នកដែលប្រតិបត្តិនេះចង់បានអ្វីផ្សេងពីអ្វីដែលអល់ឡោះបង្កប់ប្រាចង់ឲ្យមនុស្សសរសើរចង់ឲ្យគេគិតនឹករំលឹកឈ្មោះដោយសារតាមរយៈទង្វើដែលខ្លួនធ្វើគឺអល់ណាប៊ីយើងបញ្ជាក់ប្រាប់ថាអល់ឡោះអត់ទទួលយកទេអញ្ចឹងមានតែស្មើនឹង0ដែលទង្វើដែលគាត់ធ្វើនេះគឺអត់ទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់ទេនេះគឺជារូបភាពនៃរិយាណាប៊ីយើងបានឧទាហរណ៍អំពីរូបភាពអរិយនៅក្នុងហាឌីសមួយថានៅពេលដែលអ្នកនាំហាឌីសនេះគឺអាប៊ូសាអ៊ីដអល់ខុដរីគាត់បានរាយការណ៍មកថាមានពេលមួយរ៉ាស៊ូលឡោះសល្លាមក៏ដើរចេញមកក្នុងចំណោមជំនុំពួកយើងពួកយើងកំពុងតែជួបជុំគ្នារំលឹកអំពីម៉ាស៊ីហ៍ដាជាលមានន័យថាគ្រោះថ្នាក់របស់ដាជាលអាខីសម៉ានដាជាលយ៉ាងម៉េចរំពងរំលឹកគ្នានេះពេលនោះរ៉ាស៊ូលឡោះក៏ដើរចេញមកហ្វកលលោកក៏មានប្រសាសន៍មកកាន់ពួកយើងថាអាឡាអ៊ូខប៊ីរូគុំប៊ីម៉ាហ៊ូអខវ៉ាហ្វូអាឡៃគុំអ៊ីនឌីមីនអលម៉ាស៊ីហ៍ដាជាលតែខ្ញុំអាចប្រាប់ពួកអ្នកអ្វីដែលខ្ញុំមាននេះនៅក្នុងខ្លួននេះខ្ញុំអាចប្រាប់ពួកអ្នកនៅអ្វីដែលគេខ្លាចបំផុតដែលវាកើតឡើងសម្រាប់ពួកអ្នកទាំងអស់គ្នាអំខ្លាចអំពីរឿងដែលយល់នៅនៅអាគិសម័តទៀតជើងរ៉ាស៊ូលឡោះចង់សំដៅថាឲ្យបណ្ដាសាសនារបស់ខ្ញុំតែខ្ញុំអាចប្រាប់ឬក៏ខ្ញុំគួរតែប្រាប់អ្នកទាំងអស់គ្នានៅអ្វីដែលវាគ្រោះថ្នាក់ជាងម៉ាស៊ីហ៍ដាជាលទៅទៀតដែលខ្ញុំដឹងនេះតែរសុទ្ធពេលនោះសំដួលរបស់រ៉ាស៊ូលឡោះណាក៏ពេញចិត្តដែរព្រោះអីព្រោះវាជាលក្ខណៈច្បាប់ហើយដើម្បីការពារខ្លួនគឺពេលនោះសាហាបាត់របស់រ៉ាស៊ូលឡោះសុសឡាមបាននិយាយថាគុលណាអាប៊ូសៃដក៏ថាពួកយើងទាំងអស់គ្នាពេលនេះក៏បាននិយាយទៅកាន់នៅសាបាឡាយ៉ារ៉ាស៊ូលឡោះសូមលោកជួយប្រាប់ផងមកចុះហ្វកលពេលនោះរ៉ាស៊ូលឡោះបានមានប្រសាសន៍ថាអាសីរគុលខូហ្វីគឺសិរិកអលខូហ្វីមានន័យថាសិរិកជាលក្ខណៈអាកំបាំងលំបាកក្នុងការស្វែងយល់របស់មនុស្ស
ផ្សេងក្រៅពីសម័យខ្លួននឹងអល់ឡោះជាម្ចាស់ដើម្បីឯងនប៊ីម៉ានមកផ្ញើពីអាស្រុគុលខូហ្វីថាអាយ៉ាគូមរ៉ាជូលគឺបុគ្គលម្នាក់គាត់ក្រោកឈរយូសលីដើម្បីទៅសម្បះយ៉ាងមានគាត់ក្រោកឈរសម្បះយ៉ាងហ្វាយូសៃយីនូសាឡាតហូហើយគាត់ក៏កែលំអមានន័យថាសម្រួលសម្បះយ៉ាងបើគាត់ធ្វើឲ្យមានលំនឹងគាត់ធ្វើឲ្យគូឈូមិនហ៊ានកំរើអីទេប៊ីម៉ាយ៉ារ៉មិននាហ្សារី រ៉ាជូលិនគឺគាត់ធ្វើអញ្ចឹងដែរដើម្បីអីដើម្បីឲ្យមនុស្សជ័យមើលមកឃើញគាត់ថាគាត់ជាអ្នកដែលសម្បះយ៉ាងត្រឹមត្រូវគាត់ជាអ្នកដែលសម្បះយ៉ាងដែលមានគូសុខបំផុតនេះគឺជាអ្វីដែលរ៉ាស៊ូលសាឡាមបានបកស្រាយអំពីស៊ីរកុលខូហ្វីដែលយើងថារីយ៉ាដូចឯងអញ្ចឹងចំណុចនេះយើងគិតពិចារណាទាំងអស់គ្នាអំពីគ្រោះថ្នាក់បំផុតរបស់ស៊ីរិកនេះគឺដូចនេះឯងចង់សម្ដៅថាស៊ីរិកខូហ្វីនេះគឺលោកម៉ាក់ក្នុ
ហើយគឺគាត់ធ្វើដើម្បីឲ្យនៅដតីមើលឲ្យនៅដតីមើលឃើញអញ្ចឹងនេះហើយគឺជាចំណុចមួយដែលគ្រោះថ្នាក់សម្រាប់បុគ្គលដែលមានរយៈនៅក្នុងខ្លួនអ៊ីបាដាតប្រកបអល់ឡោះទទួលយកទេហើយការជិរិតតូចនេះគឺវាចូលក្នុងគ្រប់អ៊ីបាដាតទាំងអស់ប្រសិនបើមនុស្សមិនប្រុងប្រយ័ត្នទេគឺគ្រោះថ្នាក់បំផុតទាំងការសន្តកម្មក៏ចូលទាំងការសម្រាប់យ៉ាង ទាំងការបួសទាំងការធ្វើហាជីនិងអ៊ីបាដាតផ្សេងៗការណាប្រកបដោយឬក៏ជាប់ទៅជាមួយនឹងការចង់ឲ្យគេលឺចង់ឲ្យគេឃើញអ៊ីបាដាតនឹងអល់ឡោះទទួលយកទេដូច្នេះសូមពុំមួយអ៊ីស្លាមទាំងអស់យើងព្យាយាមធ្វើយ៉ាងណាក៏ដោយការធ្វើអ៊ីបាដាតដើម្បីអល់ឡោះជាម្ចាស់ប្រើចង់បានផលបុណ្យពីអល់ឡោះកុំចង់ឲ្យមនុស្សសរសើរកុំចង់ឲ្យមនុស្សមើលឃើញអីព្រោះប្រសិនបើយើងមិនស្មោះត្រង់ដល់អ៊ីខ្លោះចំពោះអល់ឡោះទេ ឯងយើងធ្វើការពេលវេលាព្រោះយើងសង្ឃឹមថាបានតែផ្ទុយទៅវិញខ្វះលក្ខខណ្ឌជាខ្លោសស្មោះត្រង់ចំពោះអល់ឡោះស៊ុបហានតាឡាចូលទៅជ្រិកតូចរយៈនោះគឺមិនទទួលបានផលបុណ្យព្រះអល់ឡោះទេយើងសូមព្រះអល់ឡោះស៊ុបហានតាឡាជាម្ចាស់អល់ឡោះជាម្ចាស់សម្អាតចិត្តគំនិតរបស់យើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿចំពោះអល់ឡោះឲ្យជ្រះស្អាតអំពីប្រការជ្រិកហើយវ៉ាសលានាប៊ីយីណាមូហាម៉ាឌីវ៉ាអាលីវ